ត្បូងឃ្មុំទឹកដីកសិទេសចរបើបានទៅដល់កុំរំលងចំការអ្នកស្រុកដោយសារតែស្ថិតនៅតំបន់វាលទំនាបកណ្ដាលនៃអាងទន្លេមេគង្គនិងអំណោយផលខាងកសិកម្មត្បូងឃ្មុំជាខេត្តមួយដែលមានសក្តានុពលកសិទេសចរដែលទេសចរជាតិនិយមទៅកំសាន្តដល់ចំការអ្នកស្រុកតលពិសេសនៅរដូវប្រមូលផលអំឡុងខែមេសាដល់ខែមិថុនានេះបើតាមការបញ្ជាក់ពីអ្នកស្រីសែមចន្ទាម្ចាស់ចំការផ្លែឈើហូបផ្លែមួយរូបនៅភូមិស្រែស្ពៃស្រុកអូររាំងឪខេត្តត្បូងឃ្មុំតាមបណ្ដោយផ្លូវជាតិលេខ11ឈ្មោះទៅទីរួមខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមអ្នកដំណើរដែលធ្លាប់ឆ្លងកាត់ផ្លូវនេះមិនដែលមើលរំលងចំការអ្នកស្រុកតាមបណ្ដោយផ្លូវនេះឡើយព្រោះជាតំបន់កសិកម្មមួយដែលមានផ្លែឈើហូបផ្លែច្រើនប្រភេទដែលភាគច្រើនគេដាំទុរេនហើយក្រៅពីនោះក៏មានដូចជាសាវម៉ាវមង្ឃុតផ្លែមៀនចេកខ្នុរនិងក្រូចជាដើមលក្ខនឹងឡាចំការខ្លះគេដាំចម្រុះដើម្បីតាក់ទាញអ្នកដំណើរព្រោះភាគច្រើននៃដំណើរដែលចូលទៅលេងចំការទាំងនោះហើយមិនអាចមើលរំលងមិនទិញបានឡើយទោះតិចក្តីច្រើនក្តីម្យ៉ាងយើងអាចភ្លក់និងបេះផ្ទាល់ដោយខ្លួនឯងបានស្រស់ល្អដោយថែមទាំងមានតម្លៃសមរម្យថែមទៀតដោយឡែកសំបីតែចំការកៅស៊ូក៏អាចទាក់ទាញទេសចរផងដែរដោយការទស្សនាស្វែងយល់ពីបច្ចេកទេសដាំក៏ដូចជាការថែទាំប្រមូលផលជ័រកៅស៊ូនិងការកែច្នៃកៅស៊ូជាដើមតួយ៉ាងខេត្តនេះក៏ជាខេត្តមួយដែលមានចំការកៅស៊ូច្រើនជាងគេនៅកម្ពុជាពិសេសក្នុងស្រុកមេមត់ពញាក្រែកត្បូងឃ្មុំតំបែនិងស្រុកអូររាំងឪក្រៅពីសក្តានុពលនៃកសិទេសចរទាំងនេះត្បូងឃ្មុំក៏មានតំបន់រមណីយដ្ឋានធម្មជាតិកែច្នៃនិងប្រវត្តិសាស្ត្រប៉ុន្មានកន្លែងផងដែរដែលទេសចរអាចស្វែងរកការកំសាន្តបានមួយរមណីយដ្ឋានធម្មជាតិនិងកែច្នៃលើទឹកដីនៃឃុំកំពន់ស្រុកមេមត់ខេត្តត្បូងឃ្មុំចម្ងាយប្រមាណ36គីឡូម៉ែត្រពីទីរួមខេត្តរមណីយដ្ឋានធម្មជាតិមួយជាតំបន់ភ្នំក្រំថ្មមានល្បាទឹកធ្លាក់ជាច្រើនថ្នាក់ពីលើរូងថ្មរាប់សិបម៉ែត្រហ៊ុំព័ទ្ធដោយទេសភាពស្រស់បំព្រងត្រូវបានគេស្គាល់ថារមណីយដ្ឋានធម្មជាតិទឹកធ្លាក់ហောင်းរមណីយដ្ឋានធម្មជាតិនេះស្ថិតនៅលើទឹកដីនៃឃុំកំពន់ស្រុកមេមត់ខេត្តត្បូងឃ្មុំចម្ងាយប្រមាណ36គីឡូម៉ែត្រពីទីរួមខេត្តនិងជាទីពេញនិយមសម្រាប់អ្នកទេសចរផងដែរក៏ព្រោះតែមានទឹកធ្លាក់ខួបប្រាំងខួបប្រសាក្រៅពីរមណីយដ្ឋានធម្មជាតិនៅមានកន្លែងសម្រាប់លំហែកាយមួយបែបផ្សេងទៀតផងដែរដែលអាចទេសចរជិះទូកកំសាន្តនិងទទួលទានអាហារបែបជនបទដ៏ពេញនិយមរបស់សួនកំសាន្តក៏ដូចជារមណីយដ្ឋានកែច្នៃដែលនៅក្បែរគ្នាចម្ងាយប្រមាណ15គីឡូម៉ែត្រពីក្រុងសួងគឺសួនទឹកធម្មជាតិទឹកហូរកណ្ដោងនិងរមណីយដ្ឋានតាសែនដងក្រអូបដែលមានអាងទឹកសម្រាប់កុមារហែលកំសាន្តទៀតផងរមណីយដ្ឋានតាសែនដងក្រអូបពីរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្ររមណីយដ្ឋានលួងព្រះស្ដេចកនអតីតរាជធានីស្រឡប់ដូនតៃពីជ័យព្រៃនគរដែលជាអាណាចក្រទិសខាងកើតរបស់ព្រះស្រីសេដ្ឋាទី2និងត្រូវបានរកឃើញនៅចុងឆ្នាំ2000បច្ចុប្បន្នទីតាំងនេះស្ថិតនៅក្នុងបរិវេណវត្តមួយស្ថិតក្នុងភូមិបន្ទាយព្រៃនគរនិងភូមិអង្គក្នុងឃុំដូនតៃស្រុកពញាក្រែកខេត្តត្បូងឃ្មុំចម្ងាយប្រមាណជាង22គីឡូម៉ែត្រពីក្រុងសួងរីឯរមណីយដ្ឋានប្រវត្តិសាស្ត្រមួយទៀតគឺវត្តប្រាសាទព្រះធាតុបាស្រីដែលស្ថិតលើទឹកដីនៃភូមិព្រះធាតុឃុំព្រះធាតុស្រុកអូររាំងឪក្បែរនឹងទន្លេស្ងួតបរិវេណខាងមុខវត្តគឺគ្រឹះប្រាសាទបុរាណចំនួន2នៅអមសងខាងផ្លូវចូលសង់អំពីថ្មបាយក្រៀមចំណែកនៅក្នុងបរិវេណវត្តវិញក៏មានសំណង់ប្រាសាទបុរាណមួយដែលសាងសង់ឡើងអំពីថ្មភក់ក្នុងគ្រិស្តសករាជ983រៀងជាការ៉េទំហំ15ម៉ែត្រគុណនឹង15ម៉ែត្រកម្ពស់33ម៉ែត្រគួររំលឹកថាខេត្តត្បូងឃ្មុំត្រូវបានរាជរដ្ឋាភិបាលកម្ពុជាសម្រេចជាខេត្តថ្មីមួយកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2013ដោយបំបែកចេញពីខេត្តកំពង់ចាមមានក្រុងចំនួន1ក្រុងសួងរួមនឹងស្រុកចំនួន5រួមមានស្រុកត្បូងឃ្មុំអូររាំងឪក្រូចឆ្មាតំបែពញាក្រែកនិងមេមត់